កាខាណាគឺជាប្រភេទបន្លែដែលផ្ដល់នៅសារៈប្រយោជន៍ដូចជាវីតាមីនប្រូតេអ៊ីននិងសារជាតិបំពន់ច្រើនកាខាណាងាយស្រួលរកទិញហើយតម្លៃក៏មានភាពសមរម្យផងដែរសមាសធាតុវាច្រើនតាក់ទងទៅនឹងកាខាណានេះគឺអាចជួយរំលាយអាហារដោយសារវាមានផ្ទុកនៅជាតិអាស៊ីតដែលជួយបង្កើនការរំលាយអាហារដល់ក្រពេញនៃក្រពះរបស់អ្នកម្យ៉ាងវិញទៀតជាតិអាស៊ីតក៏បានជួយដល់ការរំលាយនៅកម្រិតកូឡេស្តេរ៉ុលនៅក្នុងឈាមរបស់អ្នកបានទៀតផងការបរិភោគកាខាណាឆៅនេះក៏បានផ្ដល់នូវផលវិជ្ជមានដល់ការបន្សាបជាតិពុលពីក្នុងក្រពះរបស់អ្នកឲ្យបានយ៉ាងល្អផងដែរការបង្សាបជាតិពុលគឺអាចជួយដល់ការបង្ការនូវជំងឺដែលកកើតឡើងដូចជាការចុកពោះជាដើមផ្កាខាណាក៏បានដើរតួនាទីយ៉ាងសំខាន់ដល់ការបន្ថែមឬក៏កង្វះនៅវីតាមីន D នៅក្នុងរាងកាយរបស់អ្នកបានយ៉ាងមានប្រសិទ្ធភាពវាបានផ្ដល់នូវវីតាមីនច្រើនដូចជា A B និង K ដែលវីតាមីនទាំងនេះជួយបង្ការអ្នកពីការជ្រុះសក់និងប្រឆាំងការរលាកផ្សេងៗនៅក្នុងរាងកាយរបស់អ្នក